OK សួស្តីបងប្អូនអរគ្នាសម្រាប់ផ្ទះនៅខាងក្រោយនេះស្រឡាញ់ពណ៌វានៅពេលដែលបន្ទាប់ពីភ្លៀងហើយណាបាទបន្ទាប់ពីភ្លៀងហើយមើលទៅឃើញភ្លឺស្អាតតម្រងហើយសម្រាប់ផ្ទះនេះគឺយើងប្រើពណ៌ស្លឹកស័ង្កសីពណ៌គ្រើមណាបងប្អូនអរគ្នាសាច់គ្រើមពណ៌រាងក្រហមកម្ៅបែបនេះហើយសម្រាប់ប្រភេទនេះល្អប្រើបងប្អូនអរគ្នាប្រើអត់ងាយឡើងច្រេះទេ ហើយសម្រាប់នៅពេលដែលត្រូវខែប្រាំងបាទខែប្រាំងមើលទៅវារៀងហុយដីវាប្រឡាក់ដីមើលទៅពណ៌រៀងកម្ៅអីរៀងសស្អាប់ដោយសារតែដីវាតោងអាសាច់គ្រើមហ្នឹងប៉ុន្តែបន្ទាប់ពីត្រូវទឹកភ្លៀងហើយពណ៌វាភ្លឺដដែលបងប្អូនអរគ្នាស្អាតហើយផ្ទះនេះយើងធ្វើយូរឆ្នាំហើយបាទចូលចិត្ត8ឆ្នាំហើយបងប្អូនអរគ្នាពណ៌វាក៏នៅតែភ្លឺដែរហើយអ្វីដែលបាទខ្ញុំសង្កេតឃើញណាអានេះអញ្ជាងនេះយូរឆ្នាំហើយហើយអាវេរ៉ង់ដានេះទឹមតែថែមទេប៉ុន្តែពណ៌របស់វាគឺអត់ខុសគ្នាទេបងប្អូនអរគ្នាហើយបើមិនជឿបងប្អូនអាចមើលគៀកបានឬក៏មកផ្ទាល់ក៏បានដែរបងប្អូនអរគ្នានេះពណ៌របស់វាវានៅតែគ្រើមអញ្ចឹងប៉ុន្តែគ្រាន់ថាបើឲ្យវាភ្លឺដូចអាថ្មីមកវាអត់ទេវារៀងស្អាតបន្តិចដែរតែយូរឆ្នាំហើយហើយក៏អត់មានរបកមានលបើកទៅណាដែរបងប្អូនអរគ្នាប្រភេទនេះបាទនេះអាទឹមថែមខាងក្រោយវាមើលទៅវារៀងភ្លឺជាងស្អាតបងប្អូនអរគ្នាប្រភេទផ្ទះនេះបើយើងធ្វើដូចជាប្រភេទផ្ទះលំហែដាក់នៅចំការអីគឺស្អាតបាទស្អាតហើយមានវៃរងដានៅខាងមុខនេះទៀតហើយយកទៅប្រើនៅតាមខេត្តបងបងប្អូនភាគច្រើនគាត់គិតថាយកស័ង្កសីគៀបស្នោទៅប្រើនឹងតិចមានសัตว์មានកដោមានអីចោះបងប្អូនអានេះវាអត់មានអីត្រូវចោះបានទេបាទព្រោះយើងចាប់ជ្រីចាប់អីនេះចិត្តអស់ហើយអញ្ចឹងកដោអត់ចូលអាចស៊ីបានទេជ្រីចំហៀងជ្រីព្រំខាងមុខខាងក្រោយខាងលើខាងក្រោមនេះគឺមានទាំងអស់បាទបើដោយអាកន្លែងនោះមានប្រឡោះមានប្រឡោះនោះមានដូចជាចាបទៅចូលនៅហើយប្អួយនេះក៏យូរឆ្នាំដែរបងប្អូនបើគិតទៅតាំងពីធ្វើឲ្យដូចគ្នាហើយសម្រាប់អាផ្ទៃខាងក្រោមបងប្អូនបើសិនជាបងប្អូនពិនិត្យទៅឃើញហើយបាទរៀងប្រឡាក់អានេះអាផ្ទៃមុននេះអាផ្ទៃទៅដាក់ក្រោយនេះពណ៌វារៀងភ្លឺជាងបាទអានោះប្រឡាក់នោះដោយសារតែដូចជាស្នាមពីងពីងអីវាតោងហើយវាជាប់នឹងជ្រីវគ្គមុនទេហើយបើយើងបោះយើងជូតទៅភ្លឺដដែលតោះឥឡូវបងប្អូនទៅមើលខាងលើជាមួយខ្ញុំខាងលើបើសិនជាឥឡូវនេះមេឃវាកំពុងតែក្តៅតែថ្ងៃនេះក្តៅអត់ខ្លាំងទេតែវារៀងហប់ដែរហើយបើសិនជាក្តៅខ្លាំងផ្ទះនេះក៏មិនសូវជាក្តៅដែរបងប្អូនអរគ្នាហើយបើយើងចំហទ្វារចំហប្អួចមានខ្យល់បាទថ្ងៃនេះមេឃរៀងខ្យល់តិចតិចដែរចូលទៅអត់ក្តៅទេតោះឥឡូវទៅលើជាមួយខ្ញុំបាទប្រើយូរឆ្នាំអាស្លឹកស័ង្កសីគៀបស្នោអត់អីណាបងប្អូននេះមកអីអីអាកន្លែងដែកនេះដែកនេះធម្មតាដែកយើងបាញ់ថ្នាំណាអញ្ចឹងអាទឹកថ្នាំបាញ់ទឹកថ្នាំអីហ្នឹងវាអត់បានយូរទេតែត្រូវទឹកត្រូវឲ្យបៀមជាប់វាឆាប់នឹងឡើងច្រេះធម្មដោយសារតែកន្លែងនេះខាងខ្ញុំធ្វើនេះគាត់ប្រើអឺប្រភេទ GOC board វារបៀប smart board ដែរនេះវាមាំជាងបាទវាត្រូវនៅនឹងវាបៀមទឹកយូរអញ្ចឹងដល់ហើយវាត្រូវជាច្រេះដែកនេះព្រោះបើសិនជាវាអត់បៀមទឹកអានឹងអត់បញ្ហាអីទេអញ្ចឹងបាទកន្លែងវេរ៉ង់ដានេះបើបងប្អូនប្រើឥឡូវគេប្រើក្តារប្រើក្តារល្អជាងបងប្អូនអរគ្នាពេលមានភ្លៀងមានអីមកវាមានទឹកមានអីដក់វាហូរទៅហួសហើយវាហូរទៅក្រោមអត់បញ្ហាទេនេះវេរ៉ង់ដាខាងមុខបងប្អូនតំណងបងប្អូនស្អាតហើយអត់ប្រើឆ្អឹងដៃច្រើនទេបងប្អូនស្លឹកស័ង្កសីគៀបស្នោនេះបងប្អូនឃើញស្រាប់ហើយអឺជំរៅទៅទៅមុខនេះដូចជា4ម៉ែត្រ7បាទយើងប្រើឆ្អឹងដៃតាខាងចុងកដាលហើយនឹងខាងខាងគល់នេះមួយទេ គល់នេះដើម្បីយកអឺឲ្យវាមាំហើយបើសិនជាបងប្អូនអត់ប្រើជ្រីចាប់មុខមុខទេនេះឃើញសឹងឃើញស្នោបែបនេះនេះកន្លែងតំណវាអានឹងឃើញស្នោបែបហ្នឹងបើសិនជាបងប្អូនអត់ចង់ឲ្យចេញស្នោទេអានឹងអាចវាយជ្រីចាប់បានទៀតណាហើយសម្រាប់បងប្អូនត្រូវការអឺស្លឹកសង្កសីស្លឹកទ្វារប្អូចបាទនេះប្អូចប្អូចពីខាងក្រុមហ៊ុន SY ទៅមានសំណាញ់មានអីបែបនេះបាទនេះទ្វារទ្វារនេះក៏យូរឆ្នាំដែរបងប្អូនអរគ្នាមើលទៅវារៀងប្រឡាក់ដីតិចដោយសារតែមកវឹកមុនបាទគេដឹកដីដឹកអីច្រើនតាមមកផ្លូវមុខផ្ទះនេះណាបាទគេលុបនោះលុបនេះទៅវាហុយហុយទៅវានៅជាប់នឹងនេះអត់បានសម្អាតនេះផ្នែកខាងក្នុងបងប្អូនអរគ្នាបាទមើលតាផ្ទៃបាតកដោដឹងទេបងប្អូនកដោនឹងប្រើជាមួយគ្នាប៉ុន្តែខាងក្នុងនេះវាអត់ត្រូវក្តៅអត់ត្រូវអីគឺពណ៌នៅស្អាតហើយអ្នកដែលបានទិញកដោពីខាងរោងចក្រទៅគឺអត់ខកបំណងទេបងប្អូនអរគ្នាព្រោះនេះកដោនេះមិនចាំបាច់ប្រើកាវក៏អត់ងើបដែរព្រោះកដោហ្នឹងក្រាស់បាទកម្រាស់វានេះក្រាស់ហើយធ្ងន់ទៀតបងប្អូនអញ្ចឹងយើងប្រើទៅវាអប់ណែនជាប់មួយនឹងផ្ទៃបាតហ្មងបើសិនជាយើងបិទកាវបិទអីបិទរងបិទអីទៀតស្អាតអានេះអឺពោលភ្លើងបងប្អូនយើងអាចបដែតអឺកែនតាមនឹងមកភ្លើងប្រើបែបនេះបានហើយបើសិនជាបងប្អូនគិតថាប្រើបដែតចឹងមើលទៅអត់សូវស្អាតទេអានឹងបងប្អូនប្រកបបានប៉ុន្តែប្រកបអានឹងតយើងវាពិបាកខ្វេះស្នោចិត្តស្នោអញ្ចឹងណាតែបើយើងប្រកបប៉ុណ្នេះក៏មិននេះអីដែរបងប្អូនអរគ្នាសបល់វារៀងស្អាតតិចដោយសារតែយូរឆ្នាំហើយនេះសម្រាប់ទ្វារទ្វារខាងផ្ទះនេះទំហំភ្លេចបញ្ជាក់បងប្អូនអរគ្នា6ម៉ែត្រគុណនឹង6ម៉ែត្របាទខាងក្នុងហ្នឹងសល់មកខាងនេះ3ម៉ែត្រសល់ខាងនេះ3ម៉ែត្រអញ្ចឹងក្បាលវា6ប៉ុន្តែធ្វើបន្ទប់គេបាន2បងប្អូនអរគ្នាបាទផ្ទះលំហែតំណងណាបងប្អូនក្រែតូចល្មមហើយបន្ទប់3ម៉ែត្រនេះបើដាក់ក្រែគេងនេះបើអាចឆ្នៃបាន2បងប្អូនតែនេះខ្ញុំដាក់តែមួយបាទហើយខាងក្នុងនេះមើលទៅឃើញអត់បងប្អូនអាកន្លែងដែកដែលបាញ់ថ្នាំនឹងសុទ្ធតែលបកប៉ុន្តែអាស្លឹកសង្កសីនេះអត់បញ្ហាអីទេហើយអានឹងដោយសារតែខ្ញុំប្រើនេះវារៀងហប់កាលណាតែយើងបិទទ្វារប្អួយចិត្តទាំងអស់ត្រូវក្តៅត្រូវអីវានៅហប់នៅហ្នឹងវាអឺលបកវាយូរឆ្នាំវាទប់លែងឈ្នះហើយប៉ុន្តែបើសិនជាយើងប្រើនៅធម្មតាវាមានប្រើម៉ាស៊ីនត្រជាក់ឬក៏មានបើកទ្វារបើកប្អួយខ្យល់ចេញចូលវាមិនសូវហប់អានឹងវាអត់សូវខូចអឺអាទឹកថ្នាំដែលគេបាញ់ហ្នឹងទេប៉ុន្តែស្លឹកសង្កសីអត់បញ្ហាបងប្អូនអរគ្នានេះបន្ទប់គេងមួយទៀតចូលមកខាងក្នុងនេះវារៀងហប់ពីដោយសារយើងបិទទ្វារប្អួយចិត្តទាំងអស់ចំហអត់កើទេបងប្អូនអរគ្នាខែនេះវាភ្លៀងអញ្ចឹងវាមានភ្លៀងមានអីមកអត់បានបិទហ្នឹងអឺសាចចូលខាងក្នុងខូចអឺសន្លឹកជញ្ជាំងឬក៏ខូចអាផ្ទៃបាតនេះបងប្អូនមើលលែងស្អាតមកឃើញលែងស្អាតអញ្ចឹងបងប្អូនចង់មកដល់រោងចក្រផ្ទាល់ក៏បានដែរស្អាតណាស់បងប្អូនអរគ្នាហើយសម្រាប់ផ្នែកខាងក្រៅនេះយើងមានដាក់ប្អូននៅកន្លែងនេះមួយកន្លែងខាងនេះយើងប្រើជាបន្ទប់ទឹកប៉ុន្តែបន្ទប់ទឹកនេះអត់ទាន់មានសម្ភារៈទេហើយបើសិនជាបងប្អូនចង់ធ្វើជាបន្ទប់ទឹកអឺដាក់ឡាបូដាក់មានទឹកមានអីខ្ញុំណែនាំឲ្យបងប្អូនប្រើកុំប្រើស្មើជាមួយនឹងផ្ទៃបន្ទប់ទឹកសម្រាប់ជាងស្លឹកសង្កសីនេះណាបងប្អូនធ្វើម៉េចយើងប្រដុសអិតបាទប្រដុសអិតពីលើអាធ្នឹមនេះឬក៏ឲ្យវាផុតមកត្រឹមមួយអិតអីមកចាំរៀបស្លឹកសង្កសីនឹងឡើងមកលើពីលើអិតហ្នឹងណាវាល្អត្រង់ថាបើ ត្រូវទឹកត្រូវអីបៀមរហូតជាមួយស្លឹកស័ង្កសីវាអត់ល្អទេអញ្ចឹងបើយើងប្រើឥដ្ឋទៅវាទឹកដក់អីបៀមអីវានៅក្រោមអានឹងអត់សូវបញ្ហាទេនឹងបន្ទប់ទឹកប៉ុណ្នេះធំបើយើងចង់បានតូចជាងនឹងក៏បានដែរបងប្អូនអរគ្នាហើយងាយស្រួលណាអាខណ្ឌចែកជាបន្ទប់នេះយើងប្រើស្មើសងខាងហើយអាខណ្ឌចែកជាបន្ទប់នេះក៏ប្រើស្មើសងខាងដូចគ្នានេះខាងនេះក៏សខាងនេះក៏សហើយអាអញ្ជាខាងក្រៅនោះខាងក្នុងសខាងក្រៅមានភ្លីបាទអញ្ចឹងមើលទៅឃើញវាស៊ីផ្ទៃខាងក្នុងជាមួយគ្នា ហើយបើសិនជាបងប្អូនចង់បានសម្ភារៈស្លឹកសង្កសីគៀបស្នោបាទសម្រាប់ដំបូលសម្រាប់ជញ្ជាំងសម្រាប់ពិដានបាទជញ្ជាំងខណ្ឌចែកបន្ទប់ខាងក្នុងខាងក្រៅអីបងប្អូនអាចកម្មង់បានពីខាងរោងចក្រ SY Industry ហើយយើងមានទីតាំងរោងចក្រតាមកន្លែងគត់បងប្អូនអរគ្នាគឺនៅលើផ្លូវទំនប់កប់ស្រូវបាទអឺរោងចក្រស្តង់ដារបស់កូរ៉េនៅខាងនេះបាទហើយយើងមានទីតាំងរោងចក្រ ផលិតនៅនឹងផ្ទាល់បងប្អូនអរគ្នានេះផ្ទះគំរូមួយផ្នែកមួយនៃរោងចក្របាទនោះរោងចក្រនៅ office ខាងនោះរោងចក្រផលិតសង្កសីគៀបស្នោបាទនៅលើខ្នល់ធំនឹងផ្ទាល់បងប្អូនអរគ្នាអាចមកនេះបានមកមើលផ្ទាល់បានហើយមានរោងចក្រផលិតស្នោក៏នៅនឹងដែរហើយសម្រាប់បងប្អូនមានតម្រូវការកុំភ្លេច ជាមួយនឹង SY Industry Cambodia បងប្អូនអរគ្នាOK អរគុណច្រើនមានចម្ងល់អីចង់សួរនាំពីរឿងតាក់ទងនឹងដំបូលជញ្ជាំងផ្ទះអីបងប្អូនអាចសួរបានបាទយើងលក់តែសម្ភារៈសង្កសីគៀបស្នោហើយយើងនឹងសម្ភារៈត្រូវប្រើនឹងមានឈីមានអីចាប់បិទបាំងនឹងមានទាំងអស់បងប្អូនអរគ្នាហើយមានទ្វារមានប្អួយដែរ ចឹងសម្រាប់បងប្អូនដែលមានតម្រូវការកុំភ្លេចជាមួយ SY Industry Cambodia OK អរគុណច្រើនបងប្អូនអរគ្នា។